ហ្នឹងហើយនៅមានបងប្អូនយើងគាត់បានស្ដីបន្ទោសខ្ញុំបងសុំវីដេអូវែងហើយឥឡូវនេះយើងចាប់ផ្ដើមចេញវីដេអូវែងទៀតហើយបងប្អូនអរគ្នាព្រោះអីណាមួយទៀតវីដេអូខ្លីបងប្អូនឃើញខ្លីៗពេកលេសូវចូលចិត្តមើលហើយបងប្អូនមកមើលវីដេអូវែងហើយថ្ងៃនេះក៏ខ្ញុំចាប់ផ្ដើមធ្វើវីដេអូវែងផងដែរពុកម៉ែបងប្អូនអរគ្នានេះក៏ជាសកម្មភាពខ្ញុំចាប់ផ្ដើមរៀបចំដាក់ឲ្យបងប្អូនអានេះវីដេអូវែងក្នុងស្រះបងប្អូនមិនមែនក្នុងស្រែដូចថ្ងៃមុនទេថ្ងៃមុនក្នុងស្រែថ្ងៃនេះគឺក្នុងស្រះម្ដងបងប្អូនអរគ្នាហើយក្នុងស្រះនេះដែរពេលយប់គឺអត់ស៊ីទេបងប្អូនអរគ្នា ខ្ញុំដើរមើលមានបានទេបានតែពេលព្រឹកឡើងបងប្អូនអរគ្នាហើយចាំមើលបានច្រើនច្រើនបងប្អូនកុំភ្លេចតាមដានទស្សនាវីដេអូនេះដល់ចប់ផងព្រោះអីអឺត្រីស៊ីច្រើនបងប្អូននេះវាមិនច្រើនប្រហែលទង4 5អីដែរនឹងបងប្អូនអរគ្នាវារួចយើងមួយថ្ងៃមួយថ្ងៃអញ្ចឹងបងប្អូនអរគ្នាហើយនេះមួយសកម្មភាពខ្ញុំពេលដាក់ទាំងអស់គ្នាបងប្អូនហើយនុយខ្ញុំប្រើថ្ងៃនេះគឺនុយកូនកែបដែលដែលហ្នឹងបងប្អូនអរគ្នាព្រោះអីកូនកែបវាស៊ីត្រីធំធំបងប្អូនបើនុយដីយើងបិទទៅវាត្រីវាស៊ីអត់តតូចតូចបងប្អូនអរគ្នាចឹងហើយយើងប្រើដោយកូនកែបទៅងាយស្រួលនេះសកម្មភាពខ្ញុំដាក់ហើយមកថ្ងៃនេះមកជាមួយនឹងឆ្កែខ្ញុំឆ្កែខ្ញុំដាល់បងប្អូនអរគ្នាហើយក៏មានបងប្អូនណាទឹះឆ្កែទឹះមែនបងប្អូនអរគ្នាប៉ុន្តែបើអត់សិនជាអត់វាឆ្ងាត់តែពេលមានមានវាគឺសប្បាយចឹងណាបងប្អូនអរគ្នាបានវាដើរវាអីមួយការពារយើងដែរបងប្អូនអរគ្នាសត្វនេះពងដាក់នេះធ្លាក់ទឹកបងប្អូនអរគ្នាឥឡូវនេះបាយបាយហើយមកកាត់តឥឡូវនេះវិញបងប្អូនហើយដាក់នៅក្បែរផ្ទះដែរបងប្អូនមានឆ្ងាយទេមានឆ្មាមានអីអានេះរំមួយសិនបងប្អូនមុនដាក់រំមួយសិនហើយកន្លែងនេះផងដែរគឺចាប់ដើមចូលហើយបងប្អូនអរគ្នានេះមើលពេលព្រឹកបងប្អូនអរគ្នាព្រោះពេលយប់អត់បាននេះខ្ញុំអត់បានដាក់វីដេអូចូលព្រោះអីយើងមើលបាននេះមើលព្រឹកឡើងបងប្អូនអរគ្នាគឺចូលមួយហើយបងប្អូនអរគ្នាដាក់ចិត្តចិត្តគ្នាពីរប៉ុន្តែស៊ីតែមួយអញ្ចឹងណាបងប្អូនអរគ្នាគឺអែបមែនតើគឺត្រីទុកបងប្អូនអរគ្នាជាប់ឡើងវ៉ាន់ឡើងកាត់នេះអស់ឡើងជាប់មកហើយបងប្អូនអរគ្នាអេបងប្អូនឃើញជាប់អញ្ចឹងកុំប្រើតែត្រីទិញដាក់ទៀតអត់ទេបងប្អូនគឺត្រីជាប់មែនតើពុកម៉ែបងប្អូនអរគ្នានេះអានេះពើកពើកទៀតហើយបងប្អូនប៉ុន្តែទីនៅជាមិនសូវធំទេហើយត្រីក្រាញ់យ៉ាងសង្ស័យឲ្យក្រាញ់ទេបាទមើលសិនអូត្រីទូឯងបងប្អូនអរគ្នាមិនមែនក្រាញ់ទេបងប្អូនអរគ្នាគឺត្រីទូបាទទូតែវាអត់ធំអញ្ចឹងវាទាញដល់មួយកៃអត់រួចវាមកល្មមយើងផ្លែងៀតផ្លែអីហាលអញ្ចឹងណាបងប្អូនអរគ្នាហើយតោះទៅមើលមុខទៀតនេះនេះបងប្អូននេះទុទៀតចាំដាក់នុយកែបជាប់ទុចេះតែមានមកនេះបងប្អូនគឺទុមកមកបងប្អូនអរគ្នាអត់សូវមានធំទេវាហើយជាធំធំអស់ហើយបងប្អូននៅសល់តែតូចតូចយ៉ាងនេះគឺល្អល្អស្រស់ស្រស់បងប្អូនអើយហើយនេះបងប្អូនទាញអូទាញនងអត់ទាស់នេះអូអេម៉ាយហើយធំមួយយ៉ាងមើលទាញឡើងឡើងដងចូលទឹកហើយបងប្អូននេះវ៉ាន់ទៀតណានេះមើលអូទុទៀតតែនេះរឿងធំជាងអាមុនមុនបងប្អូននេះអញ្ចឹងมันទាញខ្លាំងណាស់នេះជាមួយនឹងព្រៃកក់យើងនៅក្បែរក្បែរហ្នឹងអែមមែនតើបងប្អូននេះគឺល្អបងប្អូនអើយស្រស់ល្អណាស់នេះត្រីស្រែអញ្ចឹងឯងចានេះចាអានេះទាញនេះគេនេះយ៉ាអូត្រីក្រាញ់អញ្ចឹងมันទាញអញ្ចឹងនិយាយដើមត្រីក្រាញ់លើត្រីក្រាញ់ជាប់បដោយឥឡូវខ្ញុំដាក់នុយដីបងប្អូននេះអត់បានវាអស់នុយកូនកែបចឹងខ្ញុំដាក់នុយដីអញ្ចឹងវាស៊ីត្រីក្រាញ់អញ្ចឹងណាបងប្អូននេះនេះត្រីក្រាញ់អាំងបុកជូរជាវិជាតិត្រីក្រាញ់នឹងខ្លាញ់លឺបលឺបងប្អូននេះមួយមួយនេះទៀតបងប្អូននេះស្ដាយបងប្អូនអូយវ៉ាន់រួចបាត់នេះហើយមើលវ៉ាន់ដូចគេចងអញ្ចឹងនេះចុយមកហើយងើបថ្ងៃពេកបងប្អូនស្ដាយបងប្អូនអើយនេះនេះបងប្អូនអឺព្រឹកឡើងបានប៉ុណ្ណឹងបងប្អូនពីងាយអត់សូវស៊ីទេប៉ុន្តែបានពេលព្រឹកយើងបងប្អូននេះនេះមានក្រាញ់មានទុតែអត់មានអណ្ដែងបងប្អូនខាងនេះក្រអណ្ដែងបងប្អូននេះនេះបានប៉ុណ្ណឹងឯងរួចហើយមួយថ្ងៃបងប្អូននេះអានេះយើងឲ្យលះងៀតឡើយបងប្អូននេះទេបានប៉ុណ្ណឹងឯងបងប្អូនព្រឹកនេះ